الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី318តទៅទៀតនៅក្នុងគីតាបនេះ។យើងចូលដល់ហាឌីសអប៊ីហ៊ុរ៉ៃរ៉ារ៉ាឌីយ៉ាឡោហ៊ូអានអានរ៉ាជូលានកាលាយារ៉ាស៊ូលឡោះអ៊ីនលីកូរ៉ាបតអស៊ីលូហុំវយកតាអ៊ូនីវអ៊ូហ្សីនូអ៊ីលៃហ៊ីមវយស៊ីអ៊ូនអ៊ីលៃវអ៊ះលុមអានហុំវយជហលូនអ៊ឡៃفقال إن كنت كما قلت فكأنما تصفهم المل ولا يزال معك من الله ظهير عليهم ما دمت على ذلك رواه مسلم. جنج مرنا خلال حديث ني تا نبي صلى الله عليه وسلم بان براب تا براه منع دا سوى قد أمبي رương راو دا قد جو برتيح جو موين نسات نير با قد نغا نبي براب تا كي وين تا يكون دنج مدى كلا جنج مرنا خلال حديث ني أمبي أبي هريرة رضي الله عنه ជាការពិតណាស់មានបរិះម្នាក់បាននិយាយទៅកាន់នប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំថាអោរ៉ាស៊ូលឡោះមានថាកាត់សួរនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំថាចេះអ៊ីនលីកូរ៉ាបតអាស៊ីលូហុំវយកតអ៊ូនីគាត់ប្រាប់ថាជាការពិតណាស់ខ្ញុំមានសាច់ញាតិខ្ញុំភ្ជាប់សាច់ញាតិរបស់ខ្ញុំភ្ជាប់សាច់សាលោហិតរបស់ខ្ញុំវយកតអ៊ូនីតែពួកគេផ្ដាច់ពីខ្ញុំវិញមានថាគាត់ចង់ភ្ជាប់សាច់ញាតិរបស់គាត់ជាបងជាប្អូនជាមីងជាមាគាត់ចង់ភ្ជាប់ឡើងវិញតែពួកគេទាំងអស់គ្នានោះមិនចង់ភ្ជាប់ជាមួយគាត់ទេចង់កាត់ផ្ដាច់ពីគាត់ណាវ៉ូអ៊ូស៊ីនូអ៊ីលៃហឹមវ៉ូយូស៊ីអ៊ូនីអ៊ីលៃហើយខ្ញុំធ្វើល្អដាក់ពួកគេតែពួកគេបែរជាធ្វើអាក្រក់ដាក់ខ្ញុំវិញនេះគាត់មកប្រាប់រឿងដល់នាប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំចឹងសាច់ញាតិរបស់គាត់ធ្វើដាក់គាត់អញ្ចឹងប៉ុន្តែគាត់អត់ធ្វើអាក្រក់ដាក់គេទេគាត់ធ្វើល្អដាក់គេគេធ្វើអាក្រក់ដាក់គាត់វ៉ាអាហ្លុមអានហុំវយជហលូនអាឡៃហើយខ្ញុំអត់ធ្មត់ចំពោះពួកគេតែពួកគេធ្វើទង្វើល្ងងខ្លៅមកចំពោះខ្ញុំទៀតមានន័យថាគាត់អត់ធ្មត់ទៅលើអ្វីដែលពួកគេធ្វើដាក់គាត់ណាគាត់សបើគាត់អត់ធ្មត់គាត់អត់ជាស្រ័យឲ្យតែពួកគេនឹងកាន់តែធ្វើអាក្រក់ដាក់គាត់កាន់តែធ្វើទង្វើមិនល្អបើចំពោះគាត់ខណៈដែលគាត់ទាំងអស់គ្នានឹងជាសាច់ញាតិនឹងគ្នាជាបងប្អូននឹងគ្នាគាត់ឯណេះដែលមកជួបនប៊ីនឹងគាត់ចង់ត្រូវរូវគាត់ចង់ផ្សះផ្សាគាត់ចង់ឲ្យសាច់សាលោហិតរបស់គាត់នឹងត្រូវរូវគ្នាកុំឲ្យកាត់កាល់គ្នាកុំឲ្យឈ្លោះតោះតៃគ្នាក្នុងរវងសាច់ញាតិរបស់គាត់បងប្អូនរបស់គាត់នឹងតែគេឯណោះបងប្អូនផ្សេងទៀតនោះដែលភេកីចំនួនជាមួយគាត់នឹងគេអត់ចង់ត្រូវទេណាគេធ្វើអាក្រក់ដាក់គាត់រហូតខណៈដែលគាត់នេះធ្វើល្អដាក់គេមកសួរនប៊ីសុលឡាឡោះអាឡៃហ៊ីវ៉ាសឡាំចឹងមកប្រាប់នប៊ីសុលឡាំចឹងនប៊ីក៏ថាចេះហ្វកាល់នប៊ីមានប្រសាសន៍ថាលែនគុនតកម៉ាគុលប្រសិនបើអ្នកធ្វើដូចអ្វីដែលអ្នកនិយាយមែនណាធ្វើល្អសពបែបយ៉ាងហើយតែគេធ្វើអាក្រក់មកដល់ចំពោះអ្នករហូតអាត្នៃរបស់វាអញ្ចឹងហ្វកាអានណាម៉ាតោស៊ូហ្វូតសិហ្វុមលមលអ្នកហាក់បីដូចជាឲ្យពួកគេទទួលទានផេះក្តៅអញ្ចឹងណាព្រោះផេះក្តៅគឺมันអាចទទួលទានបានទេណាមានន័យថាមិនមានន័យថាវេទុសាធំអ្នកដែលធ្វើបែបហ្នឹងនោះគេចង់ភ្ជាប់សាច់ញាតិសាច់សាលោហិតបងប្អូនសាច់ញាតិផ្សេងផ្សេងប៉ុន្តែគេអ្នកផ្សេងមិនចង់ភ្ជាប់វិញចង់ទៅកាត់ផ្ដាច់ពីគាត់តែគាត់នេះគាត់បដាច់ពីគេវិញឬក៏មិនណាប៊ីថាអត់អញ្ចឹងទេជាមួយណាប៊ីប្រាប់ខាងក្រោយហ្នឹងណា
ولا يزال معك من الله ظهير عليهم ما دمت على ذلك ហើយអល់ឡោះតាឡាជួយអ្នករហូតទៅលើពួកគេវិញដរាបណាអ្នកធ្វើយ៉ាងដូច្នោះមានថាដរាបណាអ្នកធ្វើល្អដាក់គេគេធ្វើអាក្រក់ដាក់អ្នកក៏ដោយណាអ្នកសវរអត់ធ្មត់អល់ឡោះតាឡានឹងជួយអ្នកជាជាមិនខានព្រោះអល់ឡោះជួយអ្នកដែលសវរដែលអត់ធ្មត់អ្នកអល់ឡោះតាឡាជួយអ្នកធ្វើអំពើល្អអ្នកដែលធ្វើអាក្រក់គឺនឹងទទួលផលកម្មនៅពេលក្រោយហើយគេទាំងអស់គ្នាដែលជាអ្នកធ្វើអំពើអាក្រក់នោះទទួលឌូសាពីអល់ឡោះសម្បះតាឡាមានតែឌូសាធំអត់អាចធ្វើអញ្ចឹងបានទេច្បាប់អ៊ីស្លាមហាមមិនឲ្យយើងឈ្លោះតោះតែងគ្នាបើទោះបីជាបងប្អូនបង្កើតឬក៏សាច់ញាតិឬមួយក៏អ្នកដទៃក៏ដោយហាមមិនឲ្យឈ្លោះនឹងគ្នានោះទេប្រសិនបើគាត់មានទំនាស់នឹងគ្នាកុំឲ្យលើសពី3ថ្ងៃណាត្រូវជាគ្នាឡើងវិញត្រូវរាប់រយគ្នាឡើងវិញព្រោះអ៊ីស្លាមនិងអ្នកអ៊ីស្លាមជាបងប្អូនអ្នកមូមីននិងអ្នកមូមីនជាបងប្អូននឹងគ្នាបើទោះបីជាមិនមែនបងប្អូនបង្កើតក៏ដោយបើទោះបីជាមិនមែនបងប្អូននៅក្នុងសាច់សាវលោហិតរបស់គាត់ក៏ដោយបងប្អូននៅក្នុងសាសនាអ៊ីស្លាមក៏ជាបងប្អូននឹងគ្នាដែរពេលណាដែលគាត់មានចំនួនក៏ត្រូវតែខ្នះខ្នែងឬក៏ព្យាយាមធ្វើយ៉ាងម៉េចណាផ្សះផ្សាគ្នាឡើងវិញគាត់ដែលមកជួបនាវីសុលសាមនេះក៏ចង់ណាក៏ចង់ផ្សះផ្សាឡើងវិញក៏មិនចង់ឲ្យមានបញ្ហានៅក្នុងសាច់ញាតិរបស់គាត់នឹងទេតែគេក៏នោះគេអត់ចង់អញ្ចឹងទេគេធ្វើអាក្រក់ដាក់គាត់រហូតណានេះបង្ហាញថាអ្នកទាំងអស់គ្នានោះមិនតាន់បានយល់ដឹងពីច្បាប់អ៊ីស្លាមទេឬក៏ពួកគាត់យល់ដឹងពីច្បាប់អ៊ីស្លាមតែពួកគាត់មិនអនុវត្តតាមច្បាប់តែប៉ុណ្្នឹងឯងអញ្ចឹងសរុបមកវិញបើទោះបីជាយើងធ្វើល្អអរដាក់គេយ៉ាងណាក៏ដោយហើយគេធ្វើអាក្រក់ដាក់យើងក៏ដោយក៏យើងនៅតែទទួលផលពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាដដែលយើងបានប៉ះឡើធំធេងពីអល់ឡោះសុបហានាហ៊ូវ៉ាតាឡាតែយើងកុំធ្វើអាក្រក់ដាក់គេវិញកុំប៉ុន្តែចិត្តមនុស្សអ្នកពេលណាដែលគេធ្វើអាក្រក់ដាក់យើងយើងតែងតែធ្វើអាក្រក់ដាក់គេវិញអញ្ចឹងអាហ្នឹងធម្មតាចិត្តមនុស្សអញ្ចឹងណាគេធ្វើបាបយើងយើងទៅធ្វើបាបគេវិញគេធ្វើអាក្រក់ដាក់យើងយើងធ្វើអាក្រក់ដាក់គេវិញធម្មតាមនុស្សគឺអញ្ចឹងតែប្រសិនណាបើយើងអត់ធ្មត់យើងសវរយើងថឹងពួកគេនឹងអល់ឡោះតាឡាចុះណាយើងសវរអត់ធ្មត់អល់ឡោះតាឡានឹងផ្ដល់ប៉ះឡើឲ្យយើងធំធេងមែនទេនៅថ្ងៃគេអត់ឯណោះចឹងសរុបមកវិញនៅក្នុងហាឌីសនេះណាប៊ីសសឡាមមិនអនុញ្ញាតឲ្យបរិះនេះកាត់ផ្ដាច់សាច់សាលោហិតរបស់គាត់នោះទេគេធ្វើអាក្រក់ដាក់ប៉ុណ្្នឹងហើយណាប៊ីមិនបានប្រាប់ថាឯងត្រូវធ្វើអាក្រក់ដាក់គេវិញឲ្យត្រូវកាត់ផ្ដាច់ពីគេវិញឯងត្រូវធ្វើអញ្ចឹងមួយអញ្ចឹងពីរណាប៊ីមិនបានណែនាំឲ្យបរិះមកសួរគាត់នេះធ្វើអញ្ចឹងដាក់គេនោះវិញទេតែណាប៊ីប្រាប់ថាម៉េចណាប៊ីប្រាប់ថាប្រសិនបើអ្នកអធិន័យរបស់វាប្រសិនបើអ្នកធ្វើយ៉ាងដូច្នេះហើយណាដាក់ពួកគេមែនអល់ឡោះតានឹងជួយអ្នកជាជនិតវឡាយាសាលូម៉ាកាមីនអល់ឡោះហ្សាហ៊ីរុនអាឡៃហ៊ីមម៉ាឌុមតាអាឡាហ្សាលិកចឹងនៅពេលណាដែលយើងសវរអត់ធ្មត់អល់ឡោះតាឡានឹងជួយយើងអល់ឡោះតាឡានឹងកំពៀយើងអល់ឡោះតាឡានឹងផ្ដល់ប៉ះឡើមឲ្យយើងច្រើនច្រើនមែនទែនអល់ឡោះហើយណាប៊ីមិនអនុញ្ញាតឲ្យយើងកាត់កាលគ្នាទេអានាប៊ីមិនអនុញ្ញាតឲ្យយើងធ្វើអាក្រក់ដាក់ទៅគេវិញនោះទេអហាតាវ៉ាសលឡឡោះអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសូហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាតូ